ចេកៃ model 316តែមយ៉ៃណាចូលស្តុកវិញហើយណាបងណាពណ៌ដែលពុកម៉ែបងប្អូនទន្ទឹងរង់ចាំលោកអើយបើមានមុនចូលឆ្នាំខ្មែរវិញណាមិនដឹងសប្បាយលក់យ៉ាងណាទេនេះដោយសារតែពុកម៉ែបងប្អូនឃើញហើយនិយាយពីថាពណ៌នេះប្រផេះឡើង smooth ស្អាតតែម្ដងបងណាប្រផេះក្រើមតែមយ៉ៃណា69 model 316គឺស្អាតខ្លាំងខ្លាំងមែនតែនតែម្ដងជាប្រភេទមួកស៊ីន original ដំឡើងនៅប្រទេសតៃវ៉ាន់សុទ្ធ100%របស់ក្រុមហ៊ុន J កៃតែម្ដងបងណាអីវ៉ាន់ពុកម៉ែបងប្អូនកំងពី Holy Material ធានាថាស៊ីនធានាថាល្អស្អាតដូចក្នុងកាឡាយ100%បើយកទៅមិនស្អាតបើយកទៅមិនល្អធានាដូរសងលុយជូនពុកម៉ែបងប្អូនវិញហើយពុកម៉ែបងប្អូនមើលប៉ុងខាងក្នុងរបស់មួកឯងគឺក្រាស់មែនតែនក្រាស់ទុនរឹតរួមទៅតាមទំហំក្បាលរបស់យើងពាក់បានចាប់ពីពុកម៉ែបងប្អូនអ្នកដែលគាត់មានគីឡូ40រហូតទៅដល់100គីឡូណាបងណាគឺល្អប្រើខ្លាំងខ្លាំងតែសូមបញ្ជាក់ណាសម្រាប់អ្នកដែលចង់បានសូមរុះរាន់ឡើងមួកនេះអត់មានច្រើនទេមានចំនួនតិចមែនតែនតែម្ដងណាបងណាពួកអីពុកម៉ែបងប្អូនដឹងហើយថាចេកាយមានច្រើនតែមែនតែនតែម្ដងហើយចូលម្ដងម្ដងមួយតែមួយតែមចូលអត់បានច្រើនទេហើយសម្រាប់គុណភាពវិញណាឃើញអត់បុកពុកម៉ែបងប្អូនឃើញទេ មាំធន់មែនតែនតែម្ដងធានាជូនថាធ្លាក់កម្ពស់5ម៉ែត្រចុះក្រោមអត់បែកទេដោយសារតែភាពរឹងមាំរបស់មួកដោយសារតែរូបរាងដ៏ស្រស់ស្អាតរបស់មួកនេះហើយថែមទាំងមានកញ្ចក់រហូតទៅដល់2ជាន់ទៀតជួយដល់ការបើកបររបស់ពុកម៉ែបងប្អូនឲ្យកាន់តែល្អខ្លាំងខ្លាំងមែនតែនតែម្ដងសម្រាប់កញ្ចក់ខ្មៅនេះគឺជួយច្រើនមែនតែនសម្រាប់ពុកម៉ែបងប្អូនអ្នកដែលគាត់មានបញ្ហាចាំងផ្លាតមិនបានអ្នកដែលគាត់មានបញ្ហាត្រូវកម្ដៅថ្ងៃមិនបានទាល់តែពាក់វ៉ែនតាការពារកម្ដៅថ្ងៃអស់បារម្ភលែងពិបាកកាត់វ៉ែនតាពាក់ទៀតហើយគ្រាន់តែទម្លាក់កញ្ចក់នេះមកគឺជួយឲ្យពុកម៉ែបងប្អូនមើលផ្លូវឃើញច្បាស់ហើយកញ្ចក់ខាងក្រៅរបស់មួកវិញគឺជួយច្រើនមែនទែននៅក្នុងការបើកបរសម្រាប់ពុកម៉ែបងប្អូនអ្នកដែលគាត់មានតម្រូវការធ្វើដំណើរច្រើនសឹងតែអាចនិយាយបានថា24ម៉ោងនៅលើដងវិថីចង់បានមួកសុវត្ថិភាពមួយដែលអាចពាក់មើលផ្លូវឃើញច្បាស់ទាំងថ្ងៃទាំងយប់មែនអត់នេះ ពុកម៉ែបងប្អូនយកមួកចេកាយនេះយកទៅប្រើទិញហើយក៏អត់ស្ដាយលុយទេមើលឃើញច្បាស់ដូចអត់មានគេហៅថាមើលឃើញច្បាស់ដូចអត់មានពាក់វ៉ែនតាអញ្ចឹងហ៎បងណាឃើញទេច្បាស់មែនតើអត់មានឆ្ពិនភ្នែកទេគឺយើងមើលទាំងអស់គ្នាច្បាស់ច្បាស់នឹងភ្នែកចឹងបងអូនព្យាយាមធ្វើវីដេអូជូនពុកម៉ែបងប្អូនដោយសារតែដើម្បីបញ្ជៀសការថតរូបទៅវាមិនដូចនៅក្នុងវីដេអូកាលឡើយវាមិនដូចរូបរាងពិតអញ្ចឹងហើយទៅបងអូនតែងតែធ្វើវីដេអូជូនពុកម៉ែបងប្អូនឲ្យបានមើលឲ្យច្បាស់ឲ្យដឹងថាមួកហ្នឹងណាពិតជាល្អអញ្ចឹងមែនហើយនេះបងឃើញទេកន្លែងនេះគេហៅថាបង្អួចមួកដែលជួយសម្រួលទៅដល់ការដកដង្ហើមរបស់យើងជួយឲ្យយើងដកដង្ហើមបានច្រើនអុកស៊ីសែនច្រើនអញ្ចឹងទៅយើងពាក់យូរទៅក៏អត់ធុញថប់ដែរហើយខាងលើនេះក៏គេហៅថាបង្អួចមួកដែរទាញឡើងទាញចុះទៅតាមតម្រូវការរបស់យើងសម្រាប់ពុកម៉ែបងប្អូនអ្នកដែលចង់បានមួកមួយចាយលុយតែម្ដងពាក់បានមាំយូរឆ្នាំហើយមើលផ្លូវឃើញច្បាស់ទាំងថ្ងៃទាំងយប់ជំនួយដល់សុខភាពភ្នែកជិះពេលថ្ងៃមិនក្តៅភ្នែកមិនចាំងភ្នែកមិនរមាស់ភ្នែកជិះពេលយប់មិនចាំបាច់លើកញ្ចក់មើលផ្លូវឃើញច្បាស់ជៀសពីធូលីដីជៀសពីសត្វល្អិតជៀសពីខ្យល់ដែលមកប៉ះពាល់ដល់ភ្នែកយើងណាអស់បារម្ភទៀតហើយថ្ងៃនេះបងអូនយកមក promotion បញ្ចុះតម្លៃជូនបងក្នុងតម្លៃមហាសែនពិសេសតម្លៃដើម50ដុល្លារសម្រាប់ពុកម៉ែបងប្អូនអ្នកដែលកំងនៅក្នុងការ live ថ្ងៃនេះបងអូនបញ្ចុះតម្លៃជូនត្រឹមតែមុខមួយ35ដុល្លារតែប៉ុណ្ណោះសេវា2ដុល្លារទូទាំងប្រទេសណាបងណាហើយសម្រាប់ពុកម៉ែបងប្អូនអ្នកដែលគាត់ជាវចាប់ពី2មុខទៅគឺបងអូន free សេវាដឹកជញ្ជូនទូទាំងប្រទេសតែម្ដងហើយពុកម៉ែបងប្អូនអាចធ្វើការកម្ម៉ង់បានដោយទំនុកចិត្តណាព្រោះអីបងអូនមានលេខទូរស័ព្ទវេលុយត្រឹមត្រូវច្បាស់លាស់នៅលើវីដេអូការ live ពុកម៉ែបងប្អូនអាចកម្ម៉ង់បានដោយទំនុកចិត្តលេខវេលុយគឺមានតែមួយខ្សែនេះគត់គឺលេខ096 466 55និង91អ្នកចង់អញ្ជើញមកមើលផ្ទាល់ដល់ហាងទីតាំងនៅផ្សារទឹកថ្លាផ្លូវសហព័ន្ធរុស្ស៊ីនៅលើផ្លូវធំនេះតែម្ដងសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តវេលុយថ្ងៃនេះអីវ៉ាន់ដល់ស្អែកបងប្អូននៅភ្នំពេញកំងព្រឹកបានថ្ងៃកំងថ្ងៃបានស្អែកណាអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនអ្នកដែលចង់បានមួកសុវត្ថិភាពល្អល្អធូរថ្លៃកុំភ្លេច Holy Material សូមអរគុណច្រើន bye bye.